ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំលីលីឥឡូវហ្នឹងយើងមក unboxing កាដូដែលគ្រប់គ្នាបានឲ្យមកខ្ញុំថ្ងៃខួបកំណើតរបស់ខ្ញុំនិយាយទៅគឺខ្ញុំបានយូរហើយហើយខ្ញុំក៏បានមើលដែរនិយាយទៅខ្ញុំគ្រាន់តែយកមកថតហ្នឹងដើម្បីទុកជាអនុស្សាវរីយ៍ដើម្បីទុកមើលនៅថ្ងៃក្រោយទៀតអ្នកគ្នាដោយសារឆ្នាំមុនក៏ខ្ញុំបានថតដែរអញ្ចឹងឆ្នាំហ្នឹងយើងគួរតែថតទៅអ្នកគ្នាថាអត់ នៅអ្នកគ្នាច្រើនមែនតើ so ឥឡូវហ្នឹងយើងចាប់ផ្ដើមបើកបោះម៉ាក់ខ្ញុំមុន okay ហ្នឹងហើយនេះរបស់ម៉ាក់ខ្ញុំអ្នកគ្នាអានេះគឺគាត់បានទិញអានឹងឲ្យដើម្បីឲ្យខ្ញុំធ្វើខ្លួនឯង DIY អីចឹងបត់ផ្កាធ្វើអីចឹងអ្នកគ្នាប្រាប់មកគឺកាដូមួយនេះនិយាយទៅរៀងអត់សូវ surprise អ្នកគ្នាដោយសារតាយើងដឹងហើយអីចឹងណាថតទៅយកគ្នាយើងមានក្រែម oh shit មានក្រែមម្ដាមអ្នកគ្នានិយាយទៅក្រែមនេះខ្ញុំស្រឡាញ់ហើយគាត់ក៏ទិញឲ្យទៅថ្ងៃខួបកំណើត romance អ្នកគ្នាដូចមាត់ខ្ញុំលាបចឹងគឺស្អាតខ្លាំង juicy very berry pink juicy lasting tint last lasting tint yeah សុំទោសចំពោះការអានអង់គ្លេសអត់ល្អហើយបន្ទាប់មកគឺ special គឺទៀននេះទៅអ្នកគ្នាវាគឺជាទៀនក្រអូបអ្នកគ្នាយ៉ា special ជាងគេនោះគឺ100ដុល្លារ ចាពេលហ្នឹងគឺគាត់បើកដាក់អញ្ចឹងឲ្យខ្ញុំមកអ្នកគ្នាអញ្ចឹងខ្ញុំរៀងអត់សូវរំភើបដោយសារយើងរំភើបហើយអ្នកគ្នា100អូប៉តតលុយសិន okay អ្នកគ្នាទុកវិញនិយាយទៅគាត់ជាអរគុណម៉ាក់មែនតើម៉ាក់ឯប៉ាគាត់ឲ្យហ្មងតែកាដូតាំងឲ្យហ្នឹងគឺតាំងពីអ្នកគាត់ចាប៉ាខ្ញុំថាខ្ញុំសួរគាត់ថាណាបោះគាត់គាត់ថាបោះប៉ាក៏ដូចជាបោះម៉ាក់ថាអរគុណអញ្ចឹងគឺបោះប៉ាក៏ដូចជាបោះម៉ាក់ហើយបន្ទាប់មកយើងចូលដល់មិត្តភក្តិបន្ទាប់គឺមិត្តភក្តិនៅសកលអ្នកគ្នានេះគឺបបងលឹមគាត់ឲ្យខ្ញុំគាត់បានឲ្យក្រែមខ្ញុំមួយនិយាយទៅមានប្រអប់តែខ្ញុំបើកទៅស្អាតខ្លាំងអ្នកគ្នានេះនេះខ្ញុំខ្ញុំនេះមិញខ្ញុំតេស្តមិញអ្នកគ្នាពណ៌ឡើង hot girl ហ្មងណានិយាយទៅអូយអ្នកគ្នាស្អាតខ្លាំងអរគុណហើយក៏បានឲ្យម៉ាស់ខ្ញុំម៉ាស់បិទមុខនិយាយទៅខ្ញុំតាំងកើតមកដែរចេះបិទម៉ាស់មិនយីមែនអត់ដឹងថាបិទមិនទៀតតែនឹងសាក5ស្លឹកអ្នកគ្នាស្អាតលយហ្មងណាម៉ាស់ក្រេម៉ាស់ឲ្យអ្នកគ្នាហើយនឹងមានកគ្រាប់តែចែកគេអស់ផងអីផងអ្នកគ្នាចាអរគុណច្រើនបងខอบคุณนะคะណែខอบคุณนะคะហើយអក៏មានមិត្តភក្តិនៅសកលដែរគឺវីគាត់បានឲ្យរបស់ញ៉ាំខ្ញុំដូចជានំដលងហើយនឹងbanana milk ប៉ុន្តែខ្ញុំញ៉ាំអស់ហើយអញ្ចឹងខ្ញុំអត់មានផុសតាងឯអ្នកគ្នាអញ្ចឹងខ្ញុំដាក់ហូបឲ្យហូបនឹងនៅណាទេហើយគាត់ក៏បាន say note ឲ្យដែរហើយខ្ញុំបិទនៅនេះចាំខ្ញុំឲ្យមើលអ្នកគ្នានេះគេមកអានណា Happy birthday, Lulu. Sending you a lot of good wishing for a day full of fun and laughter lot សើចមិនដឹងអានមិន Enjoy your day. Sending love. Yes អរគុណ thank you so much អរគុណច្រើនពីពិតជាអរគុណខ្លាំងហើយអ្នកនៅសាលាសកលខ្ញុំក៏គាត់បានធ្វើនំខេកឲ្យខ្ញុំដែរភ័ក្រខ្ញុំអីហ្នឹងគឺគាត់បានធ្វើនំខេកឲ្យចាអរគុណអ្នកនរគ្នាខ្លាំងហើយឥឡូវបន្ទាប់មកយើងចូលដល់មិត្តភ័ក្តិនៅ high school ខ្ញុំគាត់ឲ្យដំបូងចូលដល់មិត្តភ័ក្តិខ្ញុំទៅគេខ្ជូតណាស់គេជិះម៉ូតូយកឲ្យខ្ញុំដល់ផ្ទះមកដល់គ្នាដឹងគេអត់ដឹងខ្ញុំចេះចិត្ត BTS ចឹងណាគេទិញសភៅ BTS ឲ្យគេជូតម៉ែ អរគ្នាសភៅសរសេរ BTS ទៅឡើងចេញមកចង់ឲ្យខ្ញុំមាន motivation ក្នុងការរៀនហ្មងក្នុងការសរសេរសហ្មងអ្នកគ្នាសភៅធម្មតាយើងនឹងតែគេជិះមកដល់ផ្ទះយកឲ្យហ្មងហើយហើយពេលហ្នឹងសួរខ្ញុំថាម៉េចបានlike អត់ surprise ចឹងខ្ញុំចង់ប្រាប់ថា surprise ម៉េចឈប់នៅមុខផ្ទះអីអ្នកចិត្តខាងអី surprise មកចាដល់គ្នាអរគុណច្រើនអរគុណច្រើនដល់អ្នកឲ្យចាហើយនឹងមានមិត្តភក្តិម្នាក់ទៀតមិត្តដល់គួយស្អប់ឲ្យឲ្យហូបផ្គុំដល់គ្នាគេថាហូបនឹងខ្ជូខ្ជូមែនតាអ្នកគ្នាអាហូបនេះ និយាយទៅមកទាំងអស់ហ្នឹងស្រឡាញ់ទាំងអស់មានខ្ជូតតែខ្ញុំចង់និយាយថាខ្ញុំឆ្ងល់មិនបានទិញអាហ្នឹងឲ្យខ្ញុំអាហ្នឹងមានរូបមនុស្សតែម្នាក់ឯងសូអានេះមានរូបស្រីមួយប្រុសមួយមិនគិតថាខ្ញុំ single แล้วក៏ទិញអាហ្នឹងឲ្យខ្ញុំមែនឆ្លោភ្លាមអ្នកនរគ្នានិយាយទៅខ្ញុំអត់ដឹងថាគុំមិនទេចាគូច្រើនខ្លាំងហើយខ្ញុំនិយាយទៅខ្ញុំចូលចិត្តគុំអាហ្នឹងប៉ុន្តែអានេះចောက်អឺហើយចាំខ្ញុំបើកក្រដាសដែលគេនេះធ្វើហ្នឹងឲ្យគូអឺធំខ្លាំងណាស់នេះអើយធំមែនតើធំធំធំខ្លាំងហ្មងណាអូយខ្ញុំដឹងគុំម៉ានថ្ងៃម៉ានខែមិនបានទេនិយាយមែនអូយនិយាយទៅមិត្តភក្តិពិតជាល្អមែនគិតគូដល់ខ្ញុំនិយាយទៅគាត់ទិញអាហ្នឹងឲ្យហ្នឹងកុំឲ្យខ្ញុំលេងទូរស័ព្ទច្រើនពេកប្រយ័ត្នទូរស័ព្ទស៊ីខួរហ្នឹងហើយអរគុណច្រើនចំពោះពាក្យលើកទឹកចិត្តអរគុណច្រើនណាស់ម៉ាត់អឺហើយបន្ទាប់មកក៏ចូលដល់មិត្តភក្តិខ្ញុំនៅ high school មួយទៀតយ៉ាគាត់ឲ្យខ្ញុំ so នេះអ្នកនរគ្នាឃើញអត់អូស្អាតខ្លាំងណាស់អ្នកនរគ្នាគាត់ធ្វើខ្លួនឯងគេទៅ handmade គាត់ធ្វើខ្លួនឯងហ្មងអ្នកនរគ្នាអាហ្នឹងគេមានភ្លើងគេចុចចេះអ្នកនរគ្នាចាំខ្ញុំបិទបិទភ្លើងសិនស្អាតណាស់អ្នកនរគ្នាអូយស្អាតខ្លាំងណាស់បើកភ្លើងវិញចាល្ងិតខ្លាំងអូស្អាតអរគុណច្រើនហើយ handmade ការធ្វើខ្លួនឯងណាហើយតមកយើងចូលដល់ក៏ឲ្យខ្ញុំបតោងណោះគ្នាចូលដល់អូអាហ្នឹងគេដាក់នេះបានមែនអូគេដាក់បានអូយើងកុំដាក់អីខ្ជួខ្លាំងណាស់ខ្ញុំឆ្លាញ់ឆ្លាញ់ខ្លាំងហើយតមកគេយើងមានសបត់ឬថាសបត់នឹងអានហើយយំតែខ្ញុំមិនខ្ញុំបានអានហើយប៉ុន្តែឥឡូវវារៀងអត់សូវមានអារម្មណ៍អីទៀតព្រោះយើងអានហើយតែអានឲ្យដល់គ្នាស្ដាប់ឡើយហ្នឹង so ដំបូងឡើយចូលទៅដល់ Happy birthday លូលូហើយខាងក្នុងអ្នកនេះចាំខ្ញុំអានឲ្យស្ដាប់អឺអធិស្ឋានផងណាដែលខ្ញុំឲ្យយឺតជាងគេកាដូបើគិតពីតម្លៃវាមិនថ្លៃទេ តែខ្ញុំធ្វើវាចេញពីចិត្តសុំលីលីបើកចិត្តទទួលយកណាខ្ញុំបេះដូងទៀតអត់ចូលណាហើយអាហ្នឹងលីលីឯងបើអបើកវាពេលងងឹតបានស្អាតណាលីលីនេះគាត់ចង់និយាយពីអានេះហាបើកពេលងងឹតបានស្អាតធ្វើមិនក៏ស្អាតដែរទុំងងឹតក៏ដោយទុំភ្លឺក៏ដោយនៅតែស្អាត ហើយដល់មកចូលដល់អឺនេះក៏សរសេរដល់ថ្ងៃរីករាយថ្ងៃកំណត់រីករាយថ្ងៃកំណត់ណាលីលីជូនពរឲ្យលីលីមានសុខភាពល្អស្អាតឡៃស្អាតហ្នឹងក៏ពុះបេះដូងទៅស្អាតហើយជួបមនុស្សល្អល្អនៅជុំវិញខ្លួនឲ្យលីលីសប្បាយចិត្តហើយស្រឡាញ់ខ្លួនឯងកាន់តែច្រើន គ្រួសារមានសុភមង្គលរស់នៅបានសុខសាន្តហើយជាចុងក្រោយខ្ញុំសូមអរគុណដល់លីលីដែលបានធ្វើជាមិត្តដ៏ល្អរបស់ខ្ញុំហើយធ្វើឲ្យសប្បាយចិត្តទោះក្នុងពេលដ៏ខ្លីនេះក៏ដោយអរគុណច្រើនពីសុកលៀងអ្នកគ្នាអរគុណខ្លាំងអរគុណច្រើនសុកលៀងនិយាយទៅបើនិយាយពីនិយាយទៅរឿងខ្ញុំជួយចិត្តទាំងអស់មិត្តភក្តិទាំងអស់គ្នាខ្ញុំស្រឡាញ់ដល់គ្នាទាំងអស់ខ្ញុំពិតជាអរគុណដល់មិត្តភក្តិទាំងអស់មិនថាអ្នកដែលបានឲ្យកាដូខ្ញុំឬក៏អត់ឲ្យប៉ុន្តែមិត្តភក្តិទាំងអស់ជាច្រើនមិនថា internet friend ខ្ញុំមិត្តភក្តិខ្ញុំអីគឺសុទ្ធតែជូនពរខ្ញុំនៅថ្ងៃខួបកំណើតទៅខ្ញុំពិតជាអរគុណដល់អ្នកនរគ្នាមែនតើ internet friend ខ្ញុំបានជូនពរខ្ញុំនៅថ្ងៃខួបកំណើតមិត្តភក្តិជាច្រើនក៏បានជូនពរឲ្យក៏បានឲ្យកាដូពិតជាអរគុណដល់អ្នកគ្នាមែនតើហ្មងនិយាយទៅអត់មានអីច្រើនអ្នកនរគ្នាខ្ញុំពិតជាអរគុណដល់អ្នកទាំងអស់គ្នាខ្លាំងអរគុណដល់អ្នកដែលឲ្យកាដូខ្ញុំជីទាំងអស់គ្នាហើយក៏អរគុណដល់ម៉ាក់ប៉ាហើយអរគុណដល់អ្នកទាំងអស់គ្នា internet friend ឬក៏មិត្តភក្តិនៅ high school ឬក៏មិត្តភក្តិ in the university ទាំងអស់គឺពិតជាអរគុណខ្លាំងមែនតើស្លាញ់អ្នកគ្នាអរគុណ bye bye. អូយឡាគេមកចិត្តត្រាមែននៅលើហ្នឹង 对ពួកខ្ញុំនៅតួចិត្តត្រា អូយខ្ញុំសោកចិត្តត្រាអើយអឺឡៃអត់ឆាណាមើល ខ្ញុំអុចឲ្យមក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  រីករាយថ្ងៃគុំណាតាឆោ ថ្ងៃអត់លុយ អញមកពេញមកអូយអញមកតិចទួយសក់ខំឥឡូវ អូក្តៅម៉េះអូយ ខ្ញុំអត់ចិត្តណា មកហើយមានអីមែន Happy birthday to you. Happy birthday to you. Happy birthday to you. Happy birthday Happy birthday. Happy birthday to you. អូរីករាយថ្ងៃកំណើតចាហិនចែអាកា birthday ខ្លួនឯងណាដូចអត់សុបាយអោខ្ញុំចង់ឲ្យតែ birthday ពួកម៉ាក់សុបាយអោរំអត់តែខ្ញុំឡងទេ To you. មកពងសុំណាសុំឲ្យជុំវិញយូរឲ្យជុំគុកជាដល់ សូមឲ្យ អត់អៀនណាអូយចេះអៀនទៀតដល់ចេះអៀនអីទេតាំងដើមមកតែមកកណាយូរឯងមិនឃើញនេះគីឡូតែចេញ តើ ខ្ញុំខ្ញុំអត់ខ្វល់ទេក៏ប៉ុន្តែខ្ញុំ